លោកជំទាវបណ្ឌិតម៉ាន់សំអនសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈកម្មាធិការកណ្ដាលចុះជួយខេត្តស្វាយរៀងកាលពីថ្ងៃទី7ខែសីហាឆ្នាំ2013បានអញ្ជើញផ្សព្វផ្សាយសភាពការថ្មី ក្រោយការបោះឆ្នោតជ្រើសតាំងសភាតំណាងរាស្ត្រនីតិកាលទី5ព្រមទាំងធ្វើការសំណេះសំណាលនិងថ្លែងអំណរគុណចំពោះសមាជិកបកដែលបានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាក្នុងខេត្តស្វាយរៀងទទួលបានជោគជ័យជាជ័យជំនះនាពេលកន្លងមកនេះ ឯកឧត្តមជាងអមសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាគឺនឹងជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តស្វាយរៀងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវបណ្ឌិតម៉ែនសំអននិងក្រុមការងារគ្រប់ថ្នាក់ទាំងក្រុមបេក្ខជនទាំងគណៈឃោសនិកគ្រប់លំដាប់ថ្នាក់រួមទាំងកម្លាំងយុវជនបានយកអស់កម្លាំងកាយចិត្តសម្ភារៈថវិកាជួយឧបត្ថម្ភគ្រប់សកម្មភាពនៅតាមបណ្ដាមូលដ្ឋាន ធ្វើឲ្យគណៈបកមានលទ្ធភាពសម្រេចបានជោគជ័យគ្រប់ការងារបង្កើតបានជំនឿជឿជាក់លើការដឹកនាំរបស់គណៈបកពិសេសគឺសមាជិករបស់គណៈបកអ្នកគាំទ្រគណៈបកបានទៅបោះឆ្នោតជូនគណៈបកយ៉ាងច្រើនសន្ធឹកសន្ធាប់ ជាក់ស្ដែងនៅក្នុងខេត្តដែលមានប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសរុបចំនួន393,908,507នាក់ក្នុងនោះអ្នកបោះឆ្នោតជូនគាំទ្រគណៈបកប្រជាជនកម្ពុជាគឺមានចំនួន133,538នាក់សំឡេងស្មើនឹង 61.57%. លោកជំទាវបណ្ឌិតបានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋទាំងអស់ដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាហើយសម្ដេចតេជោហ៊ុនសែននឹងបន្តធ្វើជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងអាណត្តិទី5បន្តទៀត